សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានវីដេអូមួយចង់ចែករំលែកដើម្បីទទួលបានចំណេះដឹងសូមធ្វើការទស្សនាទាំងអស់គ្នាបាទសួស្តីដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានការបង្ហាញអំពីវីដេអូមួយទាក់ទងនឹងការប្រើប្រាស់ sticker នៅលើកម្មវិធី Telegram ដែលយើងចង់ធ្វើការបង្កើតទីដំបូងនេះគឺជា file Excel របស់ខ្ញុំដោយខ្ញុំបានធ្វើការរៀបចំនៅ sticker នៅលើកម្មវិធី Excel ដើម្បីធ្វើការ update អ្វីដែលថ្មីអញ្ចឹងយើងអាចធ្វើការ save file នឹងទុកនៅពេលដែលយើងចង់ធ្វើការ update នៅលើ sticker Telegram បាទតមកទៀតគឺខ្ញុំមាន file Photoshop បាទអញ្ចឹងនេះគឺជា file Photoshop ដោយខ្ញុំបានធ្វើការដាក់នៅ sticker រីករាយថ្ងៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំរោងឆស័កពុទ្ធសករាជ2567ឬសករាជ2024សម្រាប់file Photoshop នេះដែរគឺ sticker នេះគឺ Telegram កំណត់ជា512គុណ512បាទអញ្ចឹងដើម្បីប្រើប្រាស់ sticker Telegram នេះបានបងប្អូនត្រូវធ្វើការចូលទៅក្នុងកម្មវិធី Telegram បាទអញ្ចឹងនេះគឺជាកម្មវិធី Telegram ឥឡូវខ្ញុំសូមបាត់ម្ដងទៀតខ្ញុំចូលម្ដងទៀតដើម្បីបង្ហាញជូនដល់បងប្អូនអញ្ចឹងត្រង់កន្លែងពាក្យ search នេះគឺយើងត្រូវធ្វើការវាយនៅពាក្យ sticker បាទអញ្ចឹងនេះគឺជា sticker ខ្ញុំសូមធ្វើការ click បាទបន្ទាប់មកទៀតត្រង់កន្លែងនេះគឺយើងត្រូវធ្វើការចុចនៅពាក្យ menu អញ្ចឹងត្រង់កន្លែងពាក្យ new page នេះដែរគឺខ្ញុំនឹងធ្វើការ create ឈ្មោះថ្មីសម្រាប់ដើម្បីធ្វើការ add នៅ sticker Telegram បាទអញ្ចឹងត្រង់កន្លែងនេះគឺតម្រូវឲ្យយើងជ្រើសរើសឈ្មោះដើម្បីធ្វើការ set នៅ sticker Telegram របស់យើងអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំសូមដាក់ជាឈ្មោះជាភាសាខ្មែរចុះចាំមើលបានឬអត់គីមកុសលបាទអញ្ចឹងខ្ញុំធ្វើការចុចបញ្ជូនឬក៏ enter បាទអញ្ចឹងបាទនៅក្នុងទម្រង់នេះដែរគឺ image file should be png ដែល file ខាងក្រោយរបស់ file គឺ transparency នេះបាទអញ្ចឹង format ហ្នឹងគឺ transparency ហើយសម្រាប់ទំហំវាគឺ512គុណ512បាទ square បាទអញ្ចឹងដើម្បីធ្វើការ add បានគឺបងប្អូនត្រូវធ្វើការជ្រើសរើសនៅបាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំនឹងធ្វើការ save file Photoshop របស់ខ្ញុំបាទអញ្ចឹង file Photoshop នេះគឺខ្ញុំបានធ្វើការរៀបចំរួចរាល់ហើយអញ្ចឹងបងប្អូនអាចធ្វើការដូរពណ៌អ្វីក៏បានដែរទៅតាមពណ៌អក្សរដែលយើងពេញចិត្តអញ្ចឹងគឺខ្ញុំកំណត់យកពណ៌ទឹកប៊ីណាអញ្ចឹងបន្តមកទៀតគឺខ្ញុំចុចពាក្យ file ខ្ញុំយកពាក្យ save as បាទអញ្ចឹងត្រង់កន្លែងនេះប្រភេទ save as type នេះគឺខ្ញុំកំណត់យក PNG ដោយសារ Telegram កំណត់ឲ្យយើងជា file PNG បាទអញ្ចឹងគឺខ្ញុំដាក់ sticker តមកទៀតគឺខ្ញុំដាក់ខ្ញុំចុចពាក្យ save បាទខ្ញុំចុច OK បាទអញ្ចឹងយើងត្រូវទៅរកមើលស្វែងរកមើល file ឲ្យយើងបាន save បាទដោយសារមុនហ្នឹងខ្ញុំបាន save នៅក្នុង file ដែលខ្ញុំកំពុងតែធ្វើការនឹងស្រាប់គឺ how to create sticker in Telegram បាទអញ្ចឹងបាទអញ្ចឹងគឺត្រង់កន្លែងនេះខ្ញុំនឹងធ្វើការបើកនៅកម្មវិធី Telegram ដើម្បីធ្វើការ send file sticker របស់យើងបាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំនឹងធ្វើការចុចនៅកន្លែងពាក្យដង្កៀបនេះ
bạn chẳng cứ dươngត្រូវtừជ្រើសរើស file ដែលយើងត្រូវធ្វើការបង្កើត sticker បាទចាំនេះគឺ how to create sticker in Telegram បាទអញ្ចឹងខ្ញុំ select ត្រង់ file png របស់ខ្ញុំតោះបន្តិចគឺខ្ញុំចុចពី open បាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំធ្វើការចុច send uncompress sorry អញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំសូមធ្វើការបង្ហាញម្ដងទៀតគឺខ្ញុំចុចនៅត្រង់កន្លែងពាក្យដល់ពាក្យ sticker ហើយខ្ញុំចុចពាក្យ open ហើយខ្ញុំ untick បាទអញ្ចឹងខ្ញុំធ្វើការចុច send បាទអញ្ចឹងសម្រាប់ file sticker របស់យើងបានធ្វើការ send រួចរាល់ហើយអញ្ចឹងយើងអាចនៅក្នុងនេះគឺ emoji ដែលយើងអាចធ្វើការដាក់នៅលើនឹងបានអញ្ចឹងគឺខ្ញុំដាក់សញ្ញាមេដៃមួយចុះខ្ញុំដាក់ប្រហែលនេះចុះបាទបន្តមកទៀតគឺខ្ញុំធ្វើការចុចបញ្ជូនបាទអញ្ចឹងត្រង់កន្លែងនេះគឺ Telegram បាន congratulations sticker in the set one បាទ top អញ្ចឹង another two sticker send me to the sticker in png បាទអញ្ចឹងត្រង់កន្លែងនេះគឺរួចរាល់ហើយអញ្ចឹងគឺខ្ញុំចុច publish បាទអញ្ចឹងតមកទៀតត្រង់កន្លែងនេះគឺខ្ញុំនឹងធ្វើការចុចនៅពាក្យ skip បាទអញ្ចឹងត្រង់កន្លែងនេះគឺ Telegram បានឲ្យយើងធ្វើការបង្កើតនៅ link ដើម្បីយើងធ្វើការ send link sticker ទៅឲ្យមិត្តភ័ក្តិរបស់យើងដើម្បីឲ្យគាត់អាចប្រើប្រាស់នៅ sticker ដែលយើងបានបង្កើតអញ្ចឹងសម្រាប់ត្រង់កន្លែងនេះគឺខ្ញុំដាក់ឈ្មោះជាភាសាអង់គ្លេសបងប្អូនឬក៏មិត្តភ័ក្តិរបស់គ្នានៅពេលដែលបញ្ចូលនៅឈ្មោះយើងកុំដកឃ្លីខ្ញុំដាក់ឈ្មោះរបស់ខ្ញុំគឺឃីមកុសលបាទអញ្ចឹងខ្ញុំចុចបញ្ចូលបាទអញ្ចឹងសម្រាប់ត្រង់កន្លែងនេះ Telegram បានបញ្ជាក់ឲ្យគឺsticker set ជា your link វាបានបង្កើតឲ្យយើងរួចរាល់ហើយអញ្ចឹងនៅពេលដែលយើងចង់ឲ្យនរណាម្នាក់អាចប្រើប្រាស់នៅ sticker របស់យើងគ្រាន់តែធ្វើការ copy អញ្ចឹងខ្ញុំសូមធ្វើការ copy link បាទអញ្ចឹងខ្ញុំនឹងធ្វើការ send ទៅ Telegram របស់ខ្ញុំមួយទៀតដើម្បីឲ្យមិត្តភ័ក្តិរបស់យើងឬក៏នរណាម្នាក់អាចធ្វើការប្រើប្រាស់នៅ sticker Telegram របស់យើងដែលយើងទើបនឹងបង្កើតថ្មីបាទអញ្ចឹងខ្ញុំចុច send បាទអញ្ចឹងឥឡូវនេះគឺខ្ញុំបានធ្វើការ send មក Telegram ខ្ញុំមួយទៀតអញ្ចឹងខ្ញុំនឹងធ្វើការ add នៅ sticker ដែលខ្ញុំបានបង្កើតដើម្បីធ្វើការប្រើប្រាស់បាទអញ្ចឹងគឺវាបាន load មកហើយអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំនឹងធ្វើការ add នៅ sticker អញ្ចឹងយើងអាចប្រើប្រាស់បានបាទខ្ញុំចុច add បាទអញ្ចឹងរួចរាល់អញ្ចឹងនេះត្រង់កន្លែង emoji នេះគឺវាបានបង្ហាញនៅ sticker Telegram ឲ្យយើងបានធ្វើការបង្កើតមុនហ្នឹងអញ្ចឹងខ្ញុំនឹងធ្វើការចុចដើម្បីធ្វើការប្រើប្រាស់បាទអញ្ចឹងរួចរាល់បាទសម្រាប់ការបង្កើតនៅ sticker Telegram នេះគឺយើងបានបង្កើតរួចរាល់ហើយអញ្ចឹងសម្រាប់ដែលបងប្អូនដែលគាត់ចង់ធ្វើការ upload នៅ Telegram ថ្មីទៀតខ្ញុំបាននឹងធ្វើការបង្ហាញនៅវីដេអូទី2បាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណដល់មិត្តភ័ក្តិឬក៏បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនានៅវីដេអូរបស់ខ្ញុំបានតាំងពីដើមរហូតដល់ចប់អរគុណច្រើនជម្រាបលាបាយបាយ